នេះគឺជាឡានអគ្គិសនី Kia EV9 ឆ្នាំ2024ដែលត្រូវតែបានបង្ហាញខ្លួនថាវាមានតម្លៃចាប់ពីខ្ទង់ $56,000 នៅសហរដ្ឋអាមេរិកឡាន SUV អគ្គិសនីខ្នាតធំកៅអី3ជួររបស់កូរ៉េមួយនេះផ្ដល់ជម្រើសចំនួន5 model គឺទី1 EV9 Light ប្រើម៉ូទ័រអគ្គិសនី1និងប៉ុង1មានកម្លាំង215សេះនិងកម្លាំងរមួល349 Newton Meter អាចរត់ពីកុងទ័រ0ដល់100 km ក្នុង1ម៉ោងប្រើពេល 7.7 វិនាទីហើយមានល្បឿន Top Speed 190 km ក្នុង1ម៉ោងវាបំពាក់កញ្ចប់អគ្គិសនីទំហំ76.1 kW ម៉ោងដែលសាក់ភ្លើងមួយពេញអាចជិះបានចម្ងាយ359 km ហើយគ្រប់គ្រងការសាក់ភ្លើងល្បឿនលឿនដោយអាចសាក់ភ្លើងពី 10 ទៅ 80% ប្រើពេលម្ដង25នាទីនោះទេទី2 EV9 Light Long Range ប្រើម៉ូទ័រអគ្គិសនី1និងប៉ុង1មានកម្លាំង201សេះនិងកម្លាំងរមួល349 Newton Meter អាចរត់ពីកុងទ័រ0ដល់100 km ក្នុង1ម៉ោងប្រើពេល 8.8 វិនាទីហើយមានបំពាក់កញ្ចប់អាគុយអគ្គិសនីធំជាងទំហំ 99.8 kW ម៉ោងដែលសាក់ភ្លើងមួយពេញអាចជិះបានចម្ងាយ483 km ទី3 EV9 Win ប្រើម៉ូទ័រអគ្គិសនី2និងប៉ុង2មានកម្លាំង379សេះនិងកម្លាំងរមួល699 Newton Meter អាចរត់ពីកុងទ័រ0ដល់100 km ក្នុង1ម៉ោងប្រើពេល5វិនាទីហើយបំពាក់កញ្ចប់អាគុយអគ្គិសនីទំហំ 99.8 kW ម៉ោងដែលសាក់ភ្លើងមួយពេញអាចជិះបានចម្ងាយ435 km ទី4 EV9 Land មានសមត្ថភាពដូចទៅនឹង model EV9 Win ដែរនិងទី5 EV9 GT Line ប្រើម៉ូទ័រនិងកញ្ចប់អាគុយអគ្គិសនីដូចទៅនឹង model Win និង Land ដែរប៉ុន្តែអាចបើកបរបានចម្ងាយត្រឹមតែ391គីឡូម៉ែត្រប៉ុណ្ណោះបាន JP រូបរាងវិញឡាន Kia EV9 ឆ្នាំ2024មានការរចនាបែប Hub 9និងទំនើបតែម្ដងជាមួយនឹងការបំពាក់អំពូលបំភ្លឺពេលថ្ងៃ LED បញ្ឈរដែលមានការរចនាប្លែកនិងចង្កៀងមុខ LED ហើយបានរចនាប៉ារ៉ាមុខបែប Smooth និងបិទជិតតែម្ដងចំណែកឯផ្នែកចំហៀងវិញវាមានជម្រើសចានកង់ទំហំចាប់ពី19អ៊ីងដល់21អ៊ីងហើយបំពាក់ដៃទ្វារលបចេញចូលអូតូហើយថែមទាំងមានជើងទម្រសម្រាប់ចាប់បីបានបន្ថែមនៅលើដំបូលផងដែរក្រឡេកទៅមើលផ្នែកខាងក្រោយវិញការរចនា Stop LED របស់វាគឺកាន់តែប្លែកដែលមើលទៅប្រៀបបីដូចជាសរសៃឈាមកំពុងតែរត់អញ្ចឹងចូលទៅមើលផ្នែកខាងក្នុងវិញវាមានសភាពធំទូលាយនិងមើលទៅពិតជាទំនើបដែលមានបំពាក់កុងទ័រ Digital ទំហំ 12.3 អ៊ីងនិងអេក្រង់កម្សាន្ត Touch Screen ទំហំ 12.3 អ៊ីងកៅអីស្បែកចុចអូតូ8បែបសម្រាប់អ្នកបើកបរហើយមានទាំងមុខងារបញ្ចេញខ្យល់ក្តៅត្រជាក់ដៃចង្កូតស្រោបស្បែកមានមុខងារកម្ដៅប្រព័ន្ធភ្លឺបំភ្លឺក្នុងកាបីនប្រព័ន្ធម៉ាស៊ីនត្រជាក់3តំបន់កន្លែងសាកថ្មទូរស័ព្ទឥតប្រើខ្សែ Speaker ដល់14គ្រាប់កន្លែង Scan ម្រាមដៃកញ្ចក់មើលក្រោយ Digital និងដំបូលកញ្ចក់ Sunroof ទៀតផងបាន JP ប្រព័ន្ធសុវត្ថិភាពនិងជំនួយការបើកបរវិញឡាន Kia EV9 ឆ្នាំ2024មានដូចជាប្រព័ន្ធផ្ដល់សញ្ញាពេលមានឧបសគ្គនៅផ្នែកចំហៀងនិងជំនួយដៃចង្កូតប្រព័ន្ធផ្ដល់សញ្ញាពេលមានឧបសគ្គនៅផ្នែកខាងមុខនិងជំនួយដៃចង្កូតប្រព័ន្ធផ្ដល់សញ្ញាពេលមានឧបសគ្គនៅផ្នែកខាងក្រោយនិងជំនួយដៃចង្កូតប្រព័ន្ធភ្លើងហ្វាកូតអូតូប្រព័ន្ធផ្ដល់សញ្ញាពេលចាក់ចេញពីកន្លងផ្លូវប្រព័ន្ធជំនួយលើដៃចង្កូតឲ្យឡានស្ថិតក្នុងកន្លងផ្លូវប្រព័ន្ធប្រាប់ពីគម្លាតសុវត្ថិភាពមុខក្រោយពេលចូលចតប្រព័ន្ធផ្ដល់សញ្ញាពេលចេញពីឡានប្រព័ន្ធកាមេរ៉ាមើលមកជុំឡានប្រព័ន្ធបញ្ជាចូលចតពីចម្ងាយនិងប្រព័ន្ធជំនួយការបើកបរនៅលើផ្លូវ Highway ទៀតផងអញ្ចឹងតើបងប្អូនយល់យ៉ាងណាដែរចំពោះឡានអគ្គិសនីមួយនេះជួយ comment នៅខាងក្រោមផងហើយកុំភ្លេច share វីដេអូនេះនិង follow page ម្នាក់មួយផងអរគុណ